សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel រៀនភាសាចិន TSA Class ចាមេរៀនថ្ងៃនេះយើងរៀនអំពីពាក្យចមានន័យថានេះអញ្ចឹងយើងចាប់ផ្ដើមចូលមេរៀនរបស់យើងចនេះនេះគឺជា这个មួយនេះ这位ម្នាក់នេះ这儿គេអានភ្ជាប់គេបាត់ចោល这儿ឬក៏这里ឬក៏这边ចាពាក្យ3ហ្នឹង这里这边មានន័យថាទីនេះឬក៏កន្លែងនេះខាងនេះចា3ហ្នឹងយើងនិយាយមួយណាក៏បានដែរឧទាហរណ៍我在这儿ខ្ញុំនៅទីនេះឬក៏我在这里ឬក៏我在这边មានន័យថាខ្ញុំនៅទីនេះ这是我的学校នេះគឺជាសាលារៀនរបស់ខ្ញុំ这是我的学校នេះជាសាលារៀនរបស់ខ្ញុំ这个多少钱មួយនេះតម្លៃប៉ុន្មានតើមួយនេះតម្លៃប៉ុន្មាន这位是我的爸爸ម្នាក់នេះគឺជាប៉ារបស់ខ្ញុំចាភាគច្រើនឲ្យតែមានប្រយោគដែលមានតគឺយើងត្រូវសម្គាល់ថាយើងបកប្រែពីខាងស្ដាំដៃតត្រឡប់មកខាងឆ្វេងដៃឧទាហរណ៍ប្រយោគនឹងអញ្ចឹង这位是我的爸爸ម្នាក់នេះគឺជាប៉ារបស់ខ្ញុំខាងលើនេះអញ្ចឹងដែរ这是我的学校នេះគឺជាសាលារៀនរបស់ខ្ញុំចាយើងបកពីខាងស្ដាំដៃតនេះត្រឡប់មកឆ្វេងដៃវិញចាមេរៀនរបស់យើងសូមសម្រាប់ត្រឹមប៉ុណ្ណឹងសិនយើងនឹងបន្តមេរៀនថ្មីទៀតនៅវីដេអូលើកក្រោយសូមអរគុណអ្នកទាំងអស់គ្នាដែលចូលទស្សនានៅ Channel របស់ខ្ញុំជូនពរសុខភាពល្អជម្រាបលាចៃជៀន